សូមព្រះជាម្ចាស់បានប្រកបដោយព្រះពរគឺជាស្ដេចនៅលើពិភពលោកទាំងមូលដែលបានប្រទានសេចក្តីសុខសាន្តឲ្យប្រជារាស្ត្រព្រះអង្គទាំង8កោដនៅលើផែនដីនេះសូមអរគុណព្រះអង្គដែលបានប្រទានលុយមកផែនដីនេះអតុបង្គំបានចាយក្នុងនាមព្រះយេស៊ូវជាបត្រាព្រះអង្គអាមែនអាមែនឈប់យកតែដោហើយនោះអាមួយធំនោះ5ហើយអោតែតែ500,000 500,000 2,000តែអស់គ្នា